ចៅក្រមតុលាការកំពូលនៅព្រឹកថ្ងៃអង្គារនេះបានសម្រេចឲ្យបន្តស៊ើបអង្កេតលើអតីតអ្នកសារព័ត៌មានអាស៊ីសេរីពីរនាក់គឺលោកយៀងសុធិរិននិងលោកអ៊ុនឈិនតាក់ទងនឹងការចោទប្រកាន់រឿងចារកម្មគឺបញ្ជូនព័ត៌មានឲ្យរដ្ឋបរទេសកាលពីសប្តាហ៍មុននៅក្នុងសវនាការមួយអ្នកទាំងពីរបានស្នើសុំឲ្យតុលាការកំពូលបញ្ឈប់កិច្ចស៊ើបសួរក្នុងសំណុំរឿងចារកម្មនេះដែលពួកគេរងការចោទប្រកាន់ចិត្ត3ឆ្នាំមកហើយកន្លងទៅ ពួកគេបានដាក់ពាក្យប្តឹងសាទរប្រឆាំងនឹងសេចក្តីសម្រេចរបស់សាលាឧទ្ធរណ៍ដែលបានចេញសារដីកាចាត់របៀបឲ្យបន្តស៊ើបសួរដែលមិនកំណត់រយៈពេលជាក់លាក់នៅព្រឹកថ្ងៃអង្គារនេះចៅក្រមលោកនិលនុនបានប្រកាសឲ្យបន្តស៊ើបអង្កេតសំណុំរឿងពាក់ព័ន្ធនឹងការចោទប្រកាន់ថាពួកគេបានផ្ដល់ព័ត៌មានឲ្យរដ្ឋបរទេសការសម្រេចរបស់តុលាការកំពូល នាំឲ្យពួកគេលើកឡើងថានឹងប៉ះពាល់សិទ្ធិសេរីភាពនិងខាតពេលវេលារបស់ពួកគេដើម្បីធ្វើកិច្ចការផ្សេងទៀតលោកយៀងសុធិរិនអតីតការីនិពន្ធរបស់វិសុអាស៊ីសេរីមានប្រសាសន៍ថានេះជាការសម្រេចគួរឲ្យខកចិត្តនិងអយុត្តិធម៌សម្រាប់រូបលោកនិងសហការីមួយរូបទៀតគឺលោកអ៊ុនឈិនលោកបន្តថាការសម្រេចនេះធ្វើឲ្យលោកមិនដឹងថារឿងក្តីរបស់លោកនឹងចាប់ពេលណាហើយលោកមិនអាចធ្វើដំណើរចេញទៅក្រៅប្រទេសបាន ដោយសារលិខិតឆ្លងដែនរបស់លោកត្រូវបានអាជ្ញាធររឹបអូសយកលោកសុធិរិនបន្តថាតុលាការគួរតែកំណត់ពេលវេលាជាក់លាក់នៃការស៊ើបអង្កេតនេះលោកថាការមិនកំណត់ពេលវេលាជាក់លាក់នាំឲ្យលោកមានភាពមិនច្បាស់លាស់ក្នុងការរស់នៅ នៅពេលដែលតុលាការរងមិនមានភាពតាមគ្រប់គ្រាន់ក្នុងការដាក់បន្ទុកយើងខ្ញុំហើយគួរតែតម្លាក់បទចោទយើងខ្ញុំហ្នឹងតុលាការត្រូវបានពិចារណាទៅលើអាចចំណុចហ្នឹងណាលោកបន្ថែមថាករណីរបស់លោកអាស្រ័យលើស្ថានភាពនយោបាយ នៅក្នុងប្រទេសកម្ពុជាផងដែរនៅក្នុងសាវនាការការពិសាបដាមុនចៅក្រមលោកនិលនុនបានលើកឡើងថាតុលាការកំពូលធ្លាប់ឲ្យមាននីតិវិធីបន្តការស៊ើបអង្កេតជាញឹកញាប់ដោយសារច្បាប់មិនបានហាមឃាត់នោះទេលោកបន្ថែមថាគោលបំណងសំខាន់នៃការឲ្យបន្តស៊ើបអង្កេតនេះគឺដើម្បីស្វែងរកការពិតឲ្យឃើញលោកសំចម្រើនមេធាវីរបស់អ្នកសារព័ត៌មានទាំងពីរប្រាប់ VOA ថាការស៊ើបអង្កេតបន្តនេះអាចមានរយៈពេល1ឆ្នាំទៀតដែលលោកថាមេធាវីមានសិទ្ធិសុំបិទការស៊ើបអង្កេតនេះក្នុងរយៈពេល1ឆ្នាំចាប់ពីការសម្រេចរបស់តុលាការកំពូល ជាទូទៅបើក្នុងរយៈពេល1ឆ្នាំបើគាត់អត់បិទក៏យើងសុំប៉ុណ្ណឹងប៉ុន្តែណាយើងទុកពេលវេលាឲ្យចក្រមស៊ើបសួរស៊ើបមួយឆ្នាំបើ1ឆ្នាំនោះក៏អត់ចប់ទៅយើងសុំឡើងសុំឲ្យបិទចប់ការស៊ើបសួរដែរច្បាប់និយាយថាអារិយអ្នកក្នុងរយៈពេល1ឆ្នាំចក្រមស៊ើបសួរពេលដែលទទួលស៊ើបសួរនឹងត្រូវតែយើងមេធាវីអាចស្ដឹងសុំបិទការស៊ើបសួរបានបើគាត់ស៊ើបសួរក្នុងរយៈពេល1ឆ្នាំណាលោកណូវីនាយកប្រតិបត្តិនៃសម
ពាក់ព័ន្ធសិទ្ធិសេរីភាពរបស់ពួកគេបន្តទៀតលោកមានប្រសាសន៍នៅលើទំព័រ Facebook របស់កម្ពុជាថាវិជាការសម្រេចមួយដែលផ្ទុយពីការរំពឹងទុកដែលលោកសង្ឃឹមថាពួកគេមានសេរីភាពនិងត្រូវបានផ្ដល់យុត្តិធម៌ក៏ប៉ុន្តែផ្ទុយពីការគិតតុលាការនៅតែបន្តនីតិវិធីដែលធ្វើឲ្យអ្នកសារព័ត៌មានមិនអាចបន្តការងាររបស់ពួកគេបានដោយសេរីលោកជាងសុធារិន និងលោកអ៊ុនឈិនអតីតអ្នកថតវីដេអូរបស់វិស៊ូអាស៊ីសេរីត្រូវបានចាប់ខ្លួនកាលពីខែវិច្ឆិកាឆ្នាំ2017ក្រៅពីបទចោទចារកម្មនេះពួកគេក៏រងការចោទប្រកាន់ពីបទផលិតរូបភាពអាហារភាពផងដែរបច្ចុប្បន្ននេះអតីតអ្នកកសែតអាស៊ីសេរីទាំងពីរនាក់ត្រូវបានតុលាការអនុញ្ញាតឲ្យនៅក្រៅឃុំបណ្ដោះអាសន្នដើម្បីរងចាំសវនាការជំនុំជម្រះក្តីបន្ទាប់ពីពួកគេបានជាប់ឃុំក្នុងពន្ធនាគារប្រមាណ10ខែ រាយការណ៍ពីរដ្ឋាភិបាលភ្នំពេញខ្ញុំសុននារិន VOA